ព័ត៌មានសង្គមសិល្បៈនៅក្នុងប្រទេសថៃហើយជាងនេះគឺជាតារាស្រីដែលពិតជាមានរូបសម្ផស្សស្រស់ស្អាតទាំងទម្រង់មុខទាំងដងខ្លួនមកគឺមើលទៅគឺស្រស់ស្អាតខ្លាំងបំផុតដែលតារាទាំងអស់នេះគឺធ្វើឲ្យមហាជនមកកោតសរសើរជាមួយនឹងមុខមាត់មកគឺស្អាតស្អាតតាមយ៉ាងមួយបែបបាទម្នាក់ម្នាក់ទេពីរីទស្សនាទាំងអស់គ្នាជាមួយនឹងព័ត៌មានមួយនេះតារាទាំងនេះមុខមាត់ស្អាតពេករហូតគេយកមកធ្វើជាគំនូរកែសម្ផស្សបាទអញ្ចឹងគាត់ពិតជាស្រស់ស្អាតមែនទែនដែរពេលខ្លះគឺគេយកមកកែសម្ផស្សគឺចង់បានទម្រង់មុខបាទគឺឲ្យស្រស់ស្អាតដូចជាតារាស្រីទាំងអស់នេះបាទថៃជាការពិតណាការដែលមានមុខមាត់ស្រស់ស្អាតមិនថាមនុស្សប្រុសមនុស្សស្រីនោះទេព្រោះវាជាផ្នែកមួយយ៉ាងសំខាន់សម្រាប់ជួយបំពេញនៃជីវិតរួមមនុស្សគ្រប់គ្នារូបឲ្យកាន់តែមានភាពរស់រវើកនិងប្រកបទៅដោយសេចក្តីសុខនៅក្នុងនោះគេសង្កេតឃើញថាមានតារាសម្ដែងស្រី8រូបដែលមានមុខមាត់ស្រស់ស្អាតខ្លាំងពេករហូតដល់ថ្នាក់គេយកមកធ្វើជាគំនូរក្នុងការវះកាត់កែសម្ផស្សព្រោះថាមាននារីភាគច្រើនចង់បានមុខមាត់ដូចជាពួកគេចំពោះទម្រង់មុខរបស់តារាស្រីទាំងនេះមិនត្រឹមតែស្រស់ស្អាតខ្លាំងទេថែមទាំងមានភាពទាក់ទាញមិនធម្មតាដែរបាទចង់ដឹងថាតើជាអ្នកណាខ្លះដែលត្រូវគេយកមុខធ្វើជាគំរូបាទដើម្បីកែសម្ផស្សបាទរីទស្សនាមើលខាងក្រៅមកចឹងនេះគឺជាតារាស្រីតែយើងបានស្គាល់គឺវ៉ារ៉ាតាយ៉ាបាទចឹងគឺជាតារាស្រីដែលមានមុខញញឹមស្រស់បាទចឹងទី2នេះគឺតារាស្រីបាទគឺសាវិកាបាទស្រស់ស្អាតមែនទេមួយនឹងតារាស្រីមួយដងនេះតែគាត់បានធ្វើស្រីនេះគឺគាត់បានលែងលះដីបាទបាទទី3នេះគឺតារាសម្ដែងតែយ៉ាយ៉ាដែលយើងបានស្គាល់ហើយបាទទម្រង់មុខរបស់គាត់គឺស្រស់ស្អាតបាទជាមួយនឹងតារាស្រីបាទភីឆាយ៉ាបាទនេះគឺជាកាវ៉ាន់បាទស្រស់ស្អាតមែនទេបាទស្អាតមែនបាទជាមួយនឹងកូនកាត់បាទអាឡម៉ង់ដែលមានឈ្មោះថារីតាបាទសូរីតាបងបាទសរសើរមែនទែនជាមួយនឹងដាវីកាជាមួយនឹងតារាចម្រៀងអាំហាត់ឆារ៉ាផាបាទអញ្ចឹងនេះគឺជាតារាស្រីដែលពិតជាមានមុខមាត់សរសើរមែនទែនដែលគ្រប់គ្នាតែងតែយកបាទទម្រង់មុខរបស់ពួកគាត់ទៅធ្វើការកែសម្ផស្សឲ្យមានលក្ខណៈគឺដូចជាពួកគាត់អញ្ចឹងបាទចឹងខ្ញុំសូមបញ្ចប់រឿងនេះផងដែរចូលរួមឡាយ Share Comment ដើម្បីទទួលបានព័ត៌មាន Update បាទបើសិនជាមានពាក្យពេចន៍ខុសឆ្គងត្រង់ចំណុចណាមួយសូមមេត្តាខន្តីបន្តផងដែរបាទចូលរួមឡាយ Subscribe ដើម្បីទទួលបានព័ត៌មាន Update អំពីតារានៅប្រទេសថៃបន្តទៀតបាទសូមអរគុណ